ស្លាប់ទៅស្លាប់ភាពយ៉ាងនេះចាំលោកគ្រូមានខណ្ឌអ្នកស្លាប់ទាំងអស់ពួកឯងខ្ញុំមានការឈឺចាប់បងប្អូនម៉ែឪខ្ញុំស្លាប់ជំនាន់ពលពតអស់ហើយនៅតែខ្ញុំតែម្នាក់ឯងទេស្លាប់ជំនាន់ពលពតដែរ